chim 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 ហើយប៉ុតនេះគឺជាប័ណ្ណថ្មីរបស់ខ្ញុំបាទនៅក្នុងផលិតកម្មដែលស្មៃហងមាសហើយនឹងមានចេញនៅក្នុងពេលខាងមុខនេះហើយបាទសូមអរគុណបាទជំរាបសួរបាទជំរាបសួរចា៎បាទប្រុសនេះបាទខ្ញុំបាទជុំក្រោយផងបាទបាទអរគុណអរគុណបាទហើយជាចុងក្រោយលោកមានពាក្យបច្ចុប្បន្នបាទដើម្បីប្រាប់ជាបាទអរគុណចា៎ជំរាបសួរចា៎ជំរាបសួរប្រុសនេះបាទខ្ញុំបាទជុំក្រោយផងបាទបាទអរគុណអរគុណបាទហើយជាចុងក្រោយលោកមានពាក្យបច្ចុប្បន្នបាទដើម
ានផងដែរចាឲ្យសូមជម្រាបជូនដល់បងប្អូនទស្សនិកជនថានៅក្នុងសប្តាហ៍ក្រោយថ្ងៃសៅរ៍យើងធ្វើការផ្សាយផ្ទាល់នៅកម្មវិធីពេជ្រកំពង់ឆ្នៃនៅវេលាម៉ោង 5:00 ល្ងាចចា៎ពេលនេះបាទសូម